ូមជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Pro Mat បាទរៀនគណិតវិទ្យាថ្ងៃនេះខ្ញុំបាទមានលំហាត់គណិតវិទ្យាមួយដែលតាក់ទងទៅនឹងការដោះស្រាយសមីការបាទអញ្ចឹងមុននឹងធ្វើការដោះស្រាយសមីការមួយនេះខ្ញុំបាទសូមអ្នកទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទមួយផងដើម្បីទទួលបាននៅលំហាត់គណិតវិទ្យាថ្មីថ្មីនឹងចំណេះដឹងល្អល្អពីខ្ញុំបាទបាទដោយចូលក្នុង YouTube រួចវាយពាក្យថា Pro Mat បាទហើយមាន logo បែបនេះហើយចុច Subscribe ហើយចុចរូបកណ្ដឹងទៅបាទអញ្ចឹងតាមដានលំហាត់ជាមួយនឹងខ្ញុំទាំងអស់គ្នាគឺគេឲ្យដោះស្រាយសមីការ x ស្វ័យគុណឬការ៉េនៃ x ស្មើនឹងឬការ៉េនៃ x ស្វ័យគុណ x បាទលំហាត់មួយនេះគឺលក្ខណៈផ្លាយគឺលក្ខណៈសមីការ exponential អញ្ចឹងដើម្បីធ្វើការដោះស្រាយយើងអាចមើលបាទដោយសារតែបាទនេះអញ្ចឹងយើងអាចសង្កេតឃើញថាបើសិនជា x ស្មើ1វាផ្ទៀងផ្ទាត់សមីការខាងក្រោមពីខាងលើបាទបើយក x ស្មើ1ទៅគឺ1ស្វ័យគុណបាទឬការ៉េនៃ1នេះគឺ1ហើយ1ស្វ័យគុណ x 1ស្វ័យគុណ1គុំនៅតែ1អញ្ចឹង1អាចបញ្ចេញពីរ៉ាឌីកាលបានអញ្ចឹង1ស្មើនឹង1យើងឃើញថា x ស្មើ1ទៀងទាត់សមីការខាងលើឬក៏គេហៅយ៉ាងទៀតថាជារឹសងាយនៃសមីការអញ្ចឹងនាំឲ្យ x ស្មើ1នឹងជារឹសនៃសមីការបាទអញ្ចឹងយើងសិក្សាចំពោះករណី x ខុសពី1ម្ដងអញ្ចឹងកណា x ខុសពី1ហើយលក្ខខណ្ឌរបស់នៃសមីការគឺ x ធំជាង0បាទអញ្ចឹងគេបានបាទដោយបំពាក់លិនអង្គទាំងសងខាងនៃសមីការអញ្ចឹងយើងបានលិននៃ x ស្វ័យគុណឬការ៉េនៃ x ស្មើនឹងលិននៃឬការ៉េនៃ x ស្វ័យគុណ x បាទអញ្ចឹងយើងតាមលក្ខណៈឡូការីតយើងអាចបាទទាញស្វ័យគុណឬការ៉េនៃ x នេះធ្វើជាមេគុណហើយបាទឬការ៉េនៃ x ស្វ័យគុណ x នេះយើងអាចសរសេរជាលក្ខណៈស្វ័យគុណរួចបោះវាមកមុខនេះធ្វើជាមេគុណបាទនៃលិន x ស្វ័យគុណ x បន្តមកទៀតគឺយើងបាទបោះស្វ័យគុណ x នេះមកធ្វើជាមេគុណមកអញ្ចឹងវាទៅជា x នៅលើ2លិននេះ x អញ្ចឹងយើងឃើញថាវាមានលិន x និងលិន x ដូចគ្នាគេអាចសម្រួលវាបាទដោយយើងមុនដំបូងគឺបោះ2មកអង្គទី1នេះទៅជាគុណទៅជា2ឬក្រែងនេះ x លិននេះ x ស្មើនឹង x លិននេះ x បាទអញ្ចឹងយើងសម្រួលលិននេះ x នេះមកបាទវានឹងសល់2ឬក្រែងនេះ x ស្មើនឹង x បន្ទាប់មកយើងចាប់ផ្ដើមបាទដោយលើកអង្គទាំងសងខាងនឹងជាការ៉េដើម្បីឲ្យឬការ៉េនេះអាចបញ្ចេញបានអញ្ចឹងវាបាន 4x បន្ទាប់មកយើងបោះបាទអង្គទី1នេះមកអង្គទី2វាទៅជាដក 4x បាទទៅជាដក 4x ស្មើនឹង0បន្ទាប់មកទៀតយើងអាចដាក់ផលគុណកតាទៅជា x កតា x ដក4បាទអញ្ចឹងគេអាចទាញបាន x ស្មើនឹង0ហើយនឹង x ស្មើ4ក៏ប៉ុន្តែដោយសារតែ x ស្មើ0គឺលក្ខខណ្ឌរបស់យើងគឺ x ធំជាង0អញ្ចឹង x ស្មើ0គឺចោលគឺគេមិនយកធ្វើជារឹសទេ
មិនយកធ្វើជារឹសនៃសមីការហើយ x ស្មើនឹង4យកពីព្រោះ x ខុសពី1ហើយ x ធំជាងសោន អញ្ចឹង x ស្មើនឹង4គឺធំជាងសោន អញ្ចឹងយើងយកជារឹសនៃសមីការបាទអញ្ចឹងយើងសន្និដ្ឋានចុងក្រោយមកដូចនេះសមីការមានរឹស x ស្មើនឹង1និង x ស្មើនឹង2បាទសំទោស x ស្មើនឹង4អញ្ចឹងដំណោះស្រាយនៃការដោះស្រាយសមីការមួយនេះគឺចប់ត្រឹមតែប៉ុណ្្នឹងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើបានបើសិនជាមិនយល់ត្រង់ចំណុចណាអាច comment ខាងក្រោមបាទដើម្បីកែលម្អហើយសូមបាទជាយាមសិក្សារៀនសូត្រក៏ដូចជាធ្វើលំហាត់ឲ្យបានច្រើនដើម្បីឲ្យបាទចំណេះដឹងរបស់យើងកើនឡើងហើយនៅពេលប្រឡងគឺប្រឡងជាប់ទាំងអស់គ្នាលំហាត់នេះវាមានលក្ខណៈបែបហ្នឹងគឺអាចចេញពេលប្រឡងគ្រូឬក៏ប្រឡងបាទសិស្សប្រកែប្រឡងបច្ចេកទេសផ្សេងៗឬក៏ប្រឡងយកអាហារូបករណ៍ទៅក្រៅប្រទេសអីជាដើមអញ្ចឹងខ្ញុំសូមប្រាំផ្ញើទៅអ្នកអរគ្នាបាទឲ្យកិត្តខំរៀនសូត្រទាំងអស់គ្នាដើម្បីអនាគតរបស់យើងភ្លឺស្វាងបាទអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាសូមជួយ like comment និង subscribe channel ខ្ញុំបាទផងដើម្បីទទួលបានបាទលំហាត់គណិតវិទ្យាថ្មីថ្មីហើយសូមអធិស្ឋាននៅរាល់កំហុសកុសឆ្គងបាទចំពោះការបញ្ចូលរបស់ខ្ញុំបាទបាទអរគុណសូមជម្រាបលា